មដែលថ្លៃថ្នូរគឺជាសង្គមមួយដែលគុំឡើងដោយពលរដ្ឋដែលថ្លៃថ្នូរពលរដ្ឋដែលថ្លៃថ្នូរគឺជាពលរដ្ឋដែលមានបុព្វហេតុសមរម្យមួយក្នុងការរស់បុព្វហេតុដែលចាត់ទុកជាបុព្វហេតុសមរម្យក្នុងការរស់គឺជាបុព្វហេតុដែលបងប្អូនហ៊ានស្លាប់ដើម្បីវាបងប្អូនយកគំនិតទស្សនៈមួយនឹងទៅត្រិះរិះពិចារណាសង្គមមួយដែលជាសង្គមថ្លៃថ្នូរគឺត្រូវគុំឡើងដោយពលរដ្ឋដែលថ្លៃថ្នូរពលរដ្ឋដែលថ្លៃថ្នូរគឺជាពលរដ្ឋដែលមានបុព្វហេតុដ៏សមរម្យឬបុព្វហេតុដ៏ត្រឹមត្រូវក្នុងការរស់ដែលហៅថាបុព្វហេតុដ៏ត្រឹមត្រូវក្នុងការរស់លោកត្រាតែបងប្អូនហ៊ានស្លាប់ដើម្បីបុព្វហេតុនោះទើបបុព្វហេតុនោះគេចាត់ទុកថាគឺជាបុព្វហេតុដ៏ត្រឹមត្រូវបើពលរដ្ឋនៅក្នុងសង្គមមួយរស់គ្រាន់តែដើម្បីស៊ីរស់គ្រាន់តែដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនបកគោលប្រភេទនឹងពេលដែលគុំគ្នាឡើងឲ្យកើតទៅជាសង្គមសង្គមនោះมันអាចคลายទៅជាសង្គមថ្លៃថ្នូរបានទេប៉ុន្តែបងប្អូនត្រូវយល់ការទាញមនុស្សឲ្យចេញពីធម្មជាតិរបស់ខ្លួនវាគឺជារឿងពិបាកខ្លាំងណាស់ដូចយើងទៅទាញដង្កូវចេញពីអាចកុំឲ្យវាស៊ីអាចវាពិបាកខ្លាំងណាស់បងប្អូនមិនស្រួលទេអញ្ចឹងហើយបានពេលដែលយើងឲ្យកំណត់ឲ្យទស្សនៈឆ្លោះទៅឃើញថាគាត់ពុំមែនជាពលរដ្ឋថ្លៃថ្នូរក្នុងសង្គមគាត់ក្តៅយើងគាត់ខឹងយើងគាត់ថាយើងតេះដៀលគាត់ការបិទយើងចង់កសាងសង្គមរបស់យើងឲ្យទៅជាសង្គមថ្លៃថ្នូរឲ្យគេឈ្មោះរបស់ប្រទេសយើងទៅជាប្រទេសថ្លៃថ្នូរឲ្យពួកយើងទាំងអស់គ្នាคลายទៅជាពលរដ្ឋថ្លៃថ្នូរទាំងអស់គ្នាតែប៉ុណ្ណឹងសង្គមមួយដែលថ្លៃថ្នូរគឺជាសង្គមដែលផ្គុំឡើងដោយពរដ្ឋដែលថ្លៃថ្នូរដែលហៅថាពរដ្ឋដែលថ្លៃថ្នូរគឺជាពរដ្ឋដែលមានបុព្វហេតុដ៏ត្រឹមត្រូវក្នុងការរស់ដែលហៅថាបុព្វហេតុដ៏ត្រឹមត្រូវក្នុងការរស់លោកត្រាតែបងប្អូនហ៊ានស្លាប់ដើម្បីបុព្វហេតុនោះបើក្នុងករណីចាំបាច់បើរស់គ្រាន់តែដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនយួរបាយទៅវត្តថកអាណាងាប់ឯណាងាប់ទៅឲ្យតែបានឆ្នាំងបាយអញឲ្យតែបានផលប្រយោជន៍ផ្ទាល់ខ្លួនហ៊ាននិយាយបំភាន់ការពិតហើយការបំភាន់ការពិតនឹងទៀតសោតវាជាឥទ្ធិពលអាក្រក់ទៅដល់អ្នកដទៃបើសង្គមមួយគុំឡើងដោយពលរដ្ឋរបៀបនឹងប្រទេសរបស់ពលរដ្ឋរបៀបនឹងมันអាចคลายទៅជាប្រទេសថ្លៃថ្នូរបានទេពីព្រោះសង្គមដែលថ្លៃថ្នូរវាគុំឡើងដោយពលរដ្ឋដែលថ្លៃថ្នូរបរិបទថ្លៃថ្នូរគឺជាបរិបទដែលមានបុព្វហេតុត្រឹមត្រូវក្នុងការរស់ដែលហៅថាបុព្វហេតុដ៏ត្រឹមត្រូវក្នុងការរស់លុះត្រាតែក្នុងករណីចាំបាច់បងប្អូនហ៊ានងាត់ដើម្បីបុព្វហេតុហ្នឹងឧទាហរណ៍ថាបងប្អូនរស់ដើម្បីកូនបើក្នុងករណីចាំបាច់មានពីណាមកសម្លាប់កូនយើងយើងហ៊ានស្លាប់ដើម្បីការពារកូនរបស់យើងបើមនុស្សរស់នៅដើម្បីបុព្វហេតុផ្ទាល់ខ្លួនអត់ហ៊ានស្លាប់ដើម្បីបុព្វហេតុនោះទេហេតុអីពីព្រោះងាប់ទៅបានអាណាសោយផលព្រោះអញធ្វើដើម្បីប្រយោជន៍ផ្ទាល់ខ្លួនអញចុះបើអញងាប់ទៅមិនបានផលប្រយោជន៍ផ្ទាល់ខ្លួននឹងមកសោយបើអញងាប់បាត់ហើយណាប៉ុន្តែបើបុព្វហេតុនោះគឺជាបុព្វហេតុសម្រាប់អ្នកដទៃសុំតែម្យ៉ាងសុំឲ្យអ្នកដទៃនោះណាមានតម្លៃស័ក្តិសមទទួលនៅការលះបង់គ្រប់បែបយ៉ាងរបស់យើងបានហើយកុំឲ្យយើងទៅលះបង់សម្រាប់សត្វដេរឆាន
វាគ្មានតម្លៃសម្រាប់យើងលះបង់ឲ្យអ្នកធ្វើខ្លួនសំរុំល្មមទទួលការលះបង់របស់ខ្ញុំបានណាតែប៉ុណ្ណឹងគឺយើងហ៊ានបូជាជីវិតដើម្បីបុគ្គលឬក្រុមរបស់បុគ្គលឬប្រទេសរបស់បុគ្គលដែលយើងចាត់ទុកថាមិនមែនជាផលប្រយោជន៍ផ្ទាល់ខ្លួនរបស់យើងទេបុព្វហេតុដែលយើងចាត់ទុកថាជាបុព្វហេតុត្រឹមត្រូវលុះថាតែក្នុងករណីចាំបាច់យើងហ៊ានស្លាប់ដើម្បីបុព្វហេតុនោះបងប្អូនឆ្លោះបញ្ចាំងករណីរបស់ប្រទេសយើងតិចមើលតើពលរដ្ឋប្រមាណអ្នកហើយដែលមានចិត្តបែបហ្នឹងគំទៅខ្វល់រឿងគេធ្វើម៉េចឲ្យតែរស់ខ្លួនយើងទៅប្រយ័ត្នងាប់ហែងតែធ្វើអញ្ចឹងប្រយ័ត្នងាប់អញ្ចឹងបានខ្ញុំនិយាយថាម៉េចខ្ញុំថាពលរដ្ឋនៃប្រទេសបាត់ដីពលរដ្ឋនៃប្រទេសដែលគេមើលងាយផឹកមើលងាយល្ងាចចរិតអញ្ចឹងចរិតអញ្ចឹងឲ្យបានគេមើលងាយពេលណាគេមើលងាយតាំងក្តៅគេថាម៉េចហ៎ម៉េចមកមើលងាយខ្មែរអញ្ចឹងខ្ញុំថារឹកថោកអញ្ចឹងណាទោះបីគេមិនមើលងាយក៏វាថោកដែរមិនថោកព្រោះគេថាទេថោកព្រោះចរិតរបស់ឯងអញ្ចឹងបើគេមិនហ៊ាននិយាយចំមុខក៏គេលួចពេបជ្រាយពីក្រោយខ្នងដែរមីនាងដឹងអត់នាងធ្វើចរិតណាឲ្យផុតពីគេមើលងាយបន្តិចមើលបើយើងធ្វើចរិតផុតពីគេមើលងាយរួចហើយគេមកមើលងាយយើងមានអារម្មណ៍ចង់តសើចពីព្រោះយើងមានអារម្មណ៍ថាយើងអង្គុយខ្ពស់ជាងវាដល់ពេលវាមកថាកាច់មួលយើងអញ្ចេះអញ្ចោះយើងចង់តសើចដោយសពថ្ងៃខ្ញុំមើលតែខ្លួនខ្ញុំជាមួយនឹងអ្នកកាច់មូលខ្ញុំបើគិតពីរឿងលុយកាក់អញក៏ច្រើនជាងហែងបើគិតពីរឿងសេចក្តីល្អក៏អញច្រើនជាងហែងបើគិតពីរឿងកេរ្តិ៍ឈ្មោះមុខមាត់ក៏អញច្រើនជាងហែងស្អីក៏អញលើសហែងដល់ពេលវាតែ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 អាក្លាស់រត់តបាយស៊ីមិនបានផងកូនសឹកឯតាមសាលាអូសត្វអាវាសនាចេះអាវាសនាចុះខ្ញុំចេះតែមើលមុខខ្ញុំថាបើហែងមិនយាយនៅស្ងៀមក៏អញដឹងហែងថោកដល់កម្រិតណាទៅដឹងហែងយកអីមកបៀតអញរួចលុយកាក់អញច្រើនជាងបញ្ញាអញគ្រាន់បើជាងហែងមុខមាត់ក្នុងសង្គមអញច្រើនជាងហែងតម្លៃនៃសេចក្តីល្អអញច្រើនជាងហែងរួចហើយហែងមកមើលងាយអញមិនកើតហើយស្គាល់ពាក្យមើលងាយទេលុកដោនមើលពីលើចុះក្រោមហើយចុះបើហែងនៅក្រោមហែងមើលឡើងលើនេះរួចហើយហែងមកថាំងមើលងាយជេរអញ្ចេះជេរអញ្ចោះពេលដែលហែងជេរអញចង់តែសើចសើចថាម៉េចដែរសោចថាយីកំណើតតកូវយើងទាញវាចេញពីអាចវាមិនព្រមណាគិតទៅអារឿងទាញមនុស្សឲ្យចេញពីកំណើតរបស់មនុស្សធម្មជាតិរបស់មនុស្សឬឧបនិស្ស័យរបស់មនុស្សនេះมันងាយទេទាញវាឲ្យមកដូចយើងក៏វាមិនទៅអាទាញយើងដែលរស់នៅដើម្បីតែប្រយោជន៍ផ្ទាល់ខ្លួនធុញនឹងរស់នឹងឲ្យទៅរស់ដូចវាក៏យើងទៅវាមិនរួចរស់ដូចវាមិនកើតអញ្ចឹងបានគិតគិតយូរយូរយើងគ្រាន់តែផ្ដល់ឱកាសឲ្យពូជសាសន៍មួយហ្នឹងដើម្បីចេញពីផ្លូវដែលធ្លាប់គេមើលងាយមើលថោកជុំវិញហ្នឹងទោះបីគេមិនហ៊ានមើលងាយមើលថោកចំពោះមុខប៉ុន្តែក្នុងសន្តានចិត្តរបស់គេគេមើលងាយពូជសាសន៍របស់យើងគ្រាន់តែផ្ដល់ផ្លូវឲ្យពួកហ្នឹងចេញបើឯងចង់ចេញចេញបានណាពេលហ្នឹងបើឯងមិនចង់ចេញទេនៅងាប់ហ្នឹងទៅសម្ព័ន្ធដើម្បីប្រជាធិបតេយ្យដែលមានខ្ញុំជាប្រមុខហ្នឹងគ្រាន់តែបើកផ្លូវឲ្យពូជសាសន៍មួយហ្នឹងអាចចេញពីកន្លែងនឹងបានបរិយចង់បើឧបនិស្ស័យរបស់អ្នកវានៅប៉ុណ្ណឹងចង់ឲ្យចិត្តសាស្ត្ររបស់អ្នកនៅប៉ុណ្ណឹងដោយផ្អែកទៅលើធម្មជាតិអាខូចអាក្រក់របស់ខ្លួននឹងទេអើអ្នកនៅនឹងនៅទៅខ្ញុំផ្ដល់ឱកាសឲ្យអ្នកឲ្យបើអ្នកមិនចង់ចេញឲ្យទៅក្នុងចំណោមរឿងធ្វើឲ្យពុជសាស្ត្រមួយថ្លៃថ្នូរខាងមិនបានទេបងប្អូនមែនរឿងសេដ្ឋកិច្ចនឹងវាជឿនលឿនជាងគេមែនប្រទេសនឹងវាមានបានច្រើនជាងគេ
វាមិនបានតាក់ទងនឹងរឿងហ្នឹងតែមួយទេកត្តាថ្លៃធ្នើរបស់ជាតិសាសន៍មួយបងប្អូនវាតាក់ទងខ្លាំងណាស់ជាមួយនឹងការយល់ដឹងអំពីជីវិតរបស់ជនជាតិហ្នឹងសិលធម៌របស់ជនជាតិហ្នឹងដូចអាជនជាតិខាងកើតនិយាយពីវាកលិចកលូចរកសេចក្តីថ្លៃធ្នើមិនបានខូចជាមួយគេកាលណាវាឃើញថាមានប្រយោជន៍សម្រាប់ពូជសាសន៍វាផ្ដុំគ្នាភ្លាមហ្មងប៉ុន្តែរួចទៅវាយយើងឈ្នះហើយវាចាប់ផ្ដើមខូចជាមួយនឹងគ្នាវាទៀតហ่ะហែងចង់មានបណ្ណាក៏រកសេចក្តីថ្លៃថ្នូរមិនឃើញដែរពួកទេសចរចូលទៅចេញមកវិញដឹងតែនិយាយដើមហ្មងទៅប្រទេសហ្នឹងខូចចេះខូចចុះខូចចេះហែងមានបណ្ណាក៏នៅតែមិនថ្លៃថ្នូរអញ្ចឹងបានខ្ញុំនិយាយថាសេចក្តីថ្លៃថ្នូររបស់ជាតិសាសន៍មួយវាមិនតាក់ទងតែរឿងមានបានសេដ្ឋកិច្ចរបស់ប្រទេសនោះរីចម្រើនពេកនោះទេវាអត់តាក់ទងតែមួយចំណុចនោះទេវាតាក់ទងជាមួយនឹងកម្រិតសិលធម៌របស់ប្រជាពលរដ្ឋក្នុងប្រទេសនឹងមិនស្រួលគ្រប់គ្រងឯមនុស្សណាបងប្អូនខ្លាណាតោណាកពើណាវាកាចប៉ុណ្ណាក៏ដោយតែយើងរកវិធីគ្រប់គ្រងវាបានណាខ្លាកាចប៉ុណ្ណាក៏ដោយកុំថាគ្នាវាតិចគ្នាវាមកវងក៏មនុស្សរកវិធីគ្រប់គ្រងខ្លាបានគ្រប់គ្រងតោបានគ្រប់គ្រងកពើបានគ្រប់គ្រងពោះបានតែអាសត្វមនុស្សនេះណាបងប្អូនយើងអត់ដឹងក្នុងចិត្តវាគិតអីណាវាឆ្លាតណាអញ្ចឹងអារឿងវាខូចហើយនេះរួចហើយចង់យកច្បាប់ទៅគ្រប់គ្រងវាបងប្អូនណាច្បាប់បោះអាចអនុវត្តទៅកើតតែក្នុងករណីមនុស្សលើពី 50% បូក1នាំគ្នាគ្រប់ច្បាប់ទេស្រឡាញ់ច្បាប់ទេតែលើពី 50% បូក1អត់គ្រប់ច្បាប់ហើយច្បាប់ឡើងទៅបានកាសុខខ្មែរអញ្ចឹងបងប្អូនណាសុខខ្មែរសប្ងាយអញ្ចឹងវាអនាធិបតេយ្យអញ្ចឹងអាត្រង់ហ្នឹងខ្ញុំនិយាយថាមិនស្រួលទេណាអារឿងគ្រប់គ្រងមនុស្សហ្នឹងជាពិសេសគឺមនុស្សស្រីគ្មានការអប់រំក្មេងៗទៅតាមរោងចក្របងប្អូនណាចាំមើលទៅវាដេកជុំគ្នាចុះវាលួចកាត់តាំងពីខោស្លីបគ្នាអាវតនាប់គ្នាចេះចប់ចេះចប់ថារឿងវាមិនចេះចប់ហីមនុស្សនៅជុំគ្នានេះបញ្ហាណាស់ខ្ញុំឃើញគាត់ណាស្រីស្រីរោងចក្រវានៅជុំគ្នាលេង2000នាក់3000នាក់អញ្ចឹងងាប់ដឹងគ្រប់គ្រងមនុស្សមិនទេល្បិចសពបែបសពយ៉ាងបងប្អូនអញ្ចឹងណាបបាក់ល្មមអាសត្វតូចតូចបន្ទាប់មកអាសត្វធំធំបន្តបន្តខ្ទួយនេះណាដល់ចុងក្រោយបំផុតអាសត្វមនុស្សនឹងមកបាក់គ្រប់គ្រងជាងគេបាទឈូកមន់ទាហេអានឹងក៏បាក់ដែរឈឺម្ដងបកាច់មូលកងងាប់អំចេះតិចមើលអត់តន់ទេណាប៉ិនអត់ប្របាក់ស្មើនឹងគ្រប់គ្រងមនុស្សហេបងប្អូននិយាយពីមានឲ្យតែមានមនុស្សនៅជុំគ្នាចោះបងប្អូនចាំមើលមានរឿងនិយាយដើមគ្នាល្អិចល្អូចអត់ចេះឈប់ទេជាពិសេសមនុស្សស្រីទៀតអញ្ចឹងបានគេត្រូវការការអប់រំឲ្យមនុស្សនឹងវាហាមាត់អញ្ញៃដើមគេខុសរឿងកាច់មូលអត់កើតហ្មងវាអៀនពីខាងក្នុងហ្មងតែបើអាធម៌មកចិត្តខាងក្នុងខូចហើយហើយអាខាងក្រៅហ្នឹងចង់ដាក់ច្បាប់កំណត់ណាក៏ដោយបងប្អូនអត់មានទុករួចមនុស្សទេដឹងតែដឹកនាំប្រទេសហ្មាច់ឲ្យរីកចម្រើនទៅកើតបើពលរដ្ឋទៅបងប្អូនមានបុណ្យភ្ជុំបុណ្យអំទុកបាត់ដបងបងប្អូនទៅមើលក្តាស់ពេញបាត់ដបងក្តាស់កវាត់ចោលហើយគ្រប់គ្រងយ៉ាងម៉េចគាត់កវាត់អត់អៀនផងអត់មានអារម្មណ៍ថាកវាត់ទៅទៅលើផ្ទះអញគាត់អត់ខ្វល់គាត់ផឹងផឹងទៅហួយអាណាបោះបោះទៅបរទេសវាគាត់តែមើលថារោគភាពថ្លៃធ្នូមិនឃើញទេពលរដ្ឋនេះបុណ្យអ៊ំទូកពេញបងប្អូនក្តាស់គោមិនងគាត់បោះអាណារើសនិយាយពីពួកក្មេងក្មេងដែរវាធំធាត់នៅប្រទេសគេវាមកលេងស្រុកខ្មែរវាឆ្ងល់វាថាម៉េចបានគេកវាត់ចោលចឹងអ៊ំខ្ញុំអត់យល់ទេនេះម៉េចបានគេកវាត់ចោលចឹងថាពូជនឹងចឹងក្មួយពូជនឹងចឹងពូជបាត់ដីចឹងកូនចឹងអប់រំខ្លាំងមែនតើណាបងប្អូនកវាត់អត់កើតលោកដៃកវាត់អត់កើតកវាត់អត់កើតពីខាងក្នុងអានឹងហើយដែលគេត្រូវការការអប់រំពីព្រោះមនុស្សហ្នឹងបងប្អូនបើទុកឲ្យវាខូចទេ
វាអត់អៀនខ្លួនវានោះណាអត់មានពីណាទៅគ្រប់គ្រងមនុស្សខូចចឹងបានទេបងប្អូនអញ្ចឹងបានខ្ញុំឃើញកឹមសខាសំរៀងស៊ីគាត់គ្រប់គ្រងសកម្មជនរបស់គាត់ធ្វើម៉េចក៏ដោយឲ្យតែបានចំនួនច្រើនពេលមានអាខូចក្នុងក្រុមណាគាត់មិនព្រមអាកាត់សោះថាអាកាត់ទៅឲ្យច្បាស់លាស់ទៅអាណាខុសអាណាត្រូវបើវាខូចរួចឲ្យវាមិនកើតទេឲ្យវាចេញទៅគាត់អត់ចង់អញ្ចឹងទេបាត់ស្លឹកស្នោតគាត់គាត់ប្រមូលផ្ដុំប្រមូលផ្ដុំខ្ញុំនឹកក្នុងចិត្តងត់ធនធានមនុស្សអញ្ចឹងរួចហើយយកទៅដឹកប្រជាប្រដ្ឋខ្មែរដែលអត់មានហេរៈអត្តបៈក្នុងខ្លួនទៀតអាអ្នកដឹកនាំហ្នឹងក៏វាតប៉ែផឹកស្រាឆ្កែលិតមាត់កឹមសខាចិត្តបោះឆ្នោតអំពាវនាវទៅអ្នកឈរឈ្មោះបោះឆ្នោតបើគាត់ថាសូមផ្អាកផឹកស្រា15ថ្ងៃសិនទៅគេឃោសនា15ថ្ងៃខ្ញុំសូមវកុំផឹកស្រា15ថ្ងៃចាំហើយចាំផឹកទៀតអាធឺធឺនឹងមកយកមកគ្រប់គ្រងប្រជាប្រដ្ឋខ្ញុំថាទាំងបីទាំងត្រូវហើយជាតិនេះសាសនេះទៅទាំងបីទាំងត្រូវហើយឲ្យវាមានក្លិនណាបងប្អូនខ្មៅតរូបសបុលអន់តែចិត្តការយល់គុណធម៌ពេញខ្លួនមកចូលមកដល់ក្នុងស្រុកនេះគឺថាសោចទៅភ្ញៀវទេសចរមិនមែនសោចក្នុងន័យចង់បានលុយរបស់គេអាលុយវាមកតាមក្រោយឯងបងប្អូនឲ្យតែបងប្អូនល្អសោចបង្ហាញពីការយល់ដឹងរបស់យើងអំពីជីវិតពួកយើងទាំងអស់គ្នាសះអីក៏ដោយពួកយើងទាំងអស់គ្នាជាមនុស្សអ្នកមកលេងប្រទេសខ្ញុំមកខ្ញុំស្វាគមន៍អ្នកខ្ញុំសប្បាយចិត្តសើចសើចពីខាងក្នុងមកមកកៅភ្នែករបស់យើងមានពន្លឺស្វាគមន៍ពីខាងក្នុងក្នុងនាមជាអ្នកយល់ធម៌មុនអ្នកឯងសើចផ្ដល់សេចក្តីកក់ក្ដៅដល់គេហ្មងបងប្អូនមិនទៅដល់ក្រុមហ៊ុនអូហេឡូសួរសុខទុក្ខឯងប៉ិនអញមើលទៅគ្មានស្វាគមន៍ទេឃើញតែចង់បានលុយអញឃើញតែល្បិចអញមើលទៅអត់មានភាពកក់ក្ដៅក្នុងផ្លូវចិត្តសោះពូជសាសអញ្ចឹងមិនថ្លៃធ្នូអីបងប្អូនតេឡហ្វូនទៅក្រុមហ៊ុនទូរស័ព្ទមើលមនុស្សនិយាយសោះឲ្យសមាគមយូទ័រនិយាយយឺរូដាក់មករូប៉ុន្តែអត់មានចេញពីក្នុងចិត្តទេអូស្វាគមន៍ឯណាខ្ញុំអាចជួយនេះជួយនោះបានប៉ិនដូចចុចកុំយូទ័រនិយាយចឹងរូក្នុងចិត្តវាអត់មានអីមិនតិចខ្ញុំថាអូខ្មែរលេងដល់កម្រិតហ่าរស់នៅរបៀបហ្នឹងគេហៅរស់ឆាកលខោនមនុស្សទទួលអារម្មណ៍អត់កក់ក្ដៅទេយូយូទៅមានអារម្មណ៍ថាសំបរិយចានកម្រិតណាក៏ដោយក្នុងអារម្មណ៍របស់យើង lonely ឯកោពីព្រោះងាកទៅខាងណាក៏ឃើញតែមនុស្សមានការបោកប្រាស់អត់មានស្រឡាញ់គ្នាពីក្នុងចិត្តទេពលរដ្ឋដែលថ្លៃថ្នូរមានការយល់ដឹងពីខាងក្នុងអប់រំខ្លួនឯងហើយធ្វើគំរូសម្រាប់អ្នកដទៃហើយបង្ក្រាបអំពើអាក្រក់របស់អ្នកដទៃមិនឲ្យងើបមុខរួចទៀតទោះតែកម្រិតហ្នឹងបានពូជសាសរបស់យើងទៅជាថ្លៃថ្នូរបានបើយើងធ្វើការរបៀបហ្នឹងបងប្អូនបានស៊ីទាំងអស់គ្នាស្រួលទាំងអស់គ្នាថ្លៃថ្នូរទាំងអស់គ្នាកូនប្រទេសតូចច្រឡឹងខ្ញុំថា10ប្រទេសនៅអាស៊ានហ្នឹងអត់មានណាលើសយើងទេបងប្អូនរលើមរួចទេពួកពូជសាសនឹងមានការអប់រំខ្ពស់មានការយល់ដឹងខ្ពស់មានកំណត់ច្នៃប្រឌិតប៉ុន្តែបងប្អូនមើលសំរងស៊ីកម្មសខាសប្ដងថាគណៈប្រជាជននេះជាកម្មវត្ថុដែលយើងចង់ផ្លាស់ប្ដូរយើងយល់ថាមិនកើតតែយើងចង់ដូរហើយចង់មើលអាអ្នកដូរគេមើលមើលសកម្មជនវាអប់កសោបយកទាំងអស់សត្វអាថោកសត្វតែសផឹងជើងចាស់ដើររស្លឹកឆ្នោតនឹងតាំងពីជំនាន់ហ៊ុនបច្ចុប្បន្នហ៊ុនបច្ចុប្បន្នលាយទៅទៅដើររស្លឹកឆ្នោតឲ្យសំនឹងស៊ីដល់ពេលកឹមសខាចេញមកបែកពីសំនឹងស៊ីនឹងកឹមសខាគាត់និយាយថាចេញពីទីល្ងឹតមកឲ្យគាត់ទីភ្លឺឥឡូវកឹមសខានាំពីទីភ្លឺចូលទៅទីអាងឹតវិញ3-4បាក់ទៅហើយគាត់នឹងសផឹងជើងចាស់លែងគិតរឿងដុល្លារហើយពួកអាដូនឹមបច្ចុប្បន្នវាយដូននឹងបច្ចុប្បន្នមកផឹកសិនតាំងឯណាំមិនទាន់បានម៉ួយមួយផង
ហើយអាចឹងចឹងឯវិនណាចង់មកធ្វើមេឃុំចឹងបានខ្ញុំថាហែងទៅធ្វើមេឃុំអាថោកដូចគ្នាសំស៊ីកម្មតខាបានប៉ុន្តែសម្រាប់សង្គមមួយថ្លៃថ្នូរដែលពួកយើងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យដែលតំណាងឲ្យភាពសុចរិតទៀងត្រង់សេចក្តីស្មោះត្រង់មនោសញ្ចេតនាជ្រាលជ្រៅចំពោះពូជសាសន៍ហែងធ្វើមិនទេកុំថាតើធ្វើអ្នកតំណាងធ្វើអ្នកគ្រប់គ្រងបានផងបើចង់គ្រប់គ្រងអញទៅដូរមៀបថោកឲ្យចេញសិនណាមិនឲ្យហែងមកគ្រប់គ្រងឲ្យតាំងចរិតថោកទៀតអញ្ចឹងទេចឹងបានពួកវាក្តៅខ្ញុំថាហែងក្តៅអញត្រូវហើយបើអញបាក់ហែងខ្លាំងខ្លាំងហែងក្តៅម៉េចហែងតកើស៊ីអាចអញទៀងអាចពីហែងច្រាហែងក្តៅបើហែងក្តៅអញល្អហើយប្រពន្ធលោកសំដែងថាកំធើជាទីគាប់ចិត្តរបស់បកគលពៀលបងប្អូនណាពេលណាយើងសិក្សាអំពីជីវិតយូរយូរទៅយើងយល់ពីតម្លៃរបស់ជីវិតនៅត្រង់ណាហ្មងយើងយល់បើយើងរស់នៅទំនន់ទុកដល់គេនេះមួយដោះស្រាយខ្លួនឯងបានតែធំខ្លួនឯងនេះពីហែងកើតមកធ្វើអីអាចចង្រៃហាកើតមកដោះស្រាយបានតែខ្លួនឯងនេះមួយកើតមកងំទុកដល់គេនេះពីអានំទុកហ្នឹងអាខ្លះនំទុករឿងសុំគេរស់អាខ្លះទៀតអត់សុំគេរស់ទេបណ្ដើយកដីយកធ្លីគេវេទនាដល់គេដល់ឯងកើតមកចង្រៃហ៎ដោះស្រាយតែរឿងខ្លួនឯងនេះមួយកើតមកតំនឹងដល់គេនេះពីហើយកើតមកធ្វើអីអាចចោលចង្រៃហែងចេះអៀនខ្លួនឯងទេអាងប់គិតមើលមើលកើតមកធ្វើអីគេថាអូខំវាសនាជេអញជេតាមអំពើអក្រក់ទេឲ្យរបូតពីក្បាលឯងអំពើអក្រក់នោះហ៎បើអញឈ្នះឆ្នោតតែធ្វើច្បាប់ទៀតនោះឃើញពួកអាឈាមឆ្កែមកអាណាអត់ជេផាកជេឲ្យរួញថ្ងៃក្រោយកុំឲ្យឯងងើបមុខរួចពាក្យអក្រក់អពាក្យអាឈាមឆ្កែអាថោកហ្នឹងគេទុកជេអាថោកហ្នឹងទុកជេអាឈាមឆ្កែហ្នឹងអញមិនដាច់ជេខុសមនុស្សទេណាវាលៀនក្បាលមកអញដាក់ពងទៅវិញឲ្យឯងរួញឲ្យដឹងតែមុខខំវាសនាមកអំពើខ្វក់ញាក់សាច់អាពៅអញ្ចឹងហ្មងពីព្រោះអីយូរហើយបើជាប្រត់ខ្មែរល្អណាបងប្អូនគាត់តែល្ងងតិចហេអាងងតិចនឹងធំហ្មងគេថាដីនឹងល្អអើយដាំដំណាំអីក៏បានដីនឹងល្អប៉ុន្តែបញ្ហាបន្តិចគ្រាន់អត់ទឹកហ្នឹងថាបន្តិចនឹងមិនតិចទេធំហើយពួកអត់ទឹកដាំអីមិនបានទេបងប្អូនពួកដីល្អណាអន់តែបន្តិចឯងគ្រាន់អត់ទឹកហ្នឹងថាធំហើយអាហ្នឹងខ្មែរយើងល្អស្លូតបូតធំធៅអីទាំងអស់ប្តីមួយប្រពន្ធមួយចាស់ចាស់អូយស្មោះត្រង់គ្នាណាអន់តែបន្តិចត្រង់ងងបន្តិចនឹងធំហ្មងធំគេយកដីមកខ្មែរយើងត្រឹមត្រូវបងប្អូនអាពួកឈាមខូចហ្នឹងវាជិះវាជន់យូរយូរទៅលបអស់ទាំងងជារបស់ខ្មែរយើងពូជហ្នឹងបងប្អូនបើធ្វើត្រឹមត្រូវពូជអ្នកប្រាជ្ញទាំងពូជអ្នកប្រាជ្ញទាំងអស់មនុស្សទៅជាអ្នកប្រាជ្ញកើតទៅបងប្អូនដែលមនុស្សចេញពីអាត្មានិយមទៅទេទោះតែមនុស្សចិត្តល្អបានចេញអ្នកប្រាជ្ញរួចអ្នកប្រាជ្ញណាអាត្មានិយមដែរមានទេបងប្អូនហើយខ្មែរយើងតាំងពីដើមមកចិត្តល្អណាបងប្អូនចិត្តល្អចែកបាយចែកសឡគ្នាស៊ីតំបាត់ឥឡូវនឹងទៅម៉េចបាត់លីងចឹងបានខ្ញុំចង់យកអបៈចេញពីមូលដ្ឋានហ្នឹងចង់ពួកអបៈមូលដ្ឋានហ្នឹងបងប្អូនធ្វើខ្មែរបែកបាក់គ្នាណាកុំថាពីផ្ទះមួយទៅផ្ទះមួយអាផ្ទះមួយគ្នាហ្នឹងអាខ្លះក្នុងមុងមួយនេះទៀតនោះបែកគ្នាព្រោះបាក់ផ្សេងគ្នាក្នុងមុងមួយនេះអញ្ចឹងបានបងប្អូនអើយព្រួតដៃគ្នាយកបាក់ចេញពីមូលដ្ឋានកុំឲ្យបោះឆ្នោតឲ្យបាក់បោះឆ្នោតឲ្យចំមុខបកគលទៅពេលហ្នឹងឯងយើងលែងមានបាក់ហើយបងប្អូនសប្ងាយកាប់គ្នាខំគ្នាហ្នឹងដូចមន់អញ្ចឹងបកុំលៀបខ្ជុងវាមានអីខំគ្នាដល់ពេលលៀបខ្ជុងហើយមន់ជាជួលគ្នាគេថាវាមិនសំខាន់រឿងលៀបខ្ជុងទេសំខាន់មន់វាត្រូវតែជួលគ្នាឬមិនជួលគ្នានឹងវាស៊ីសងលើឆន្ទៈឯងខ្ញុំថាបើវាសំខាន់តែស៊ីសងលើឆន្ទៈឯងអញសំខាន់រឿងប្រព័ន្ធដូច្នេះឯងធ្វើតាមអញទៅទិញមហូបមកឯងសួរថឹកនឹងលោអីមីងហេលោអីលោទៅកកោយក៏បើហើហ
េកកោក៏បានបរហាក៏បានដែរអញអីក៏បានដែរមិនសំខាន់ទេកោដោយបរហាដែរអញ្ចឹងខ្ញុំស្លកកោណាខ្ញុំអត់ចេះស៊ីបរហាទេខ្ញុំហ៎ហេស្លបរហាទេហ៎មិញឯងថាស្អីក៏មិនសំខាន់ដែរអីក៏បានដែរអញវាអត់សំខាន់ទេអីក៏បានណាឲ្យតែស្លោហើយខ្ញុំនេះវាសំខាន់វាអត់ចេះស៊ីស្លោបរហាចេះតែកកោខ្ញុំវាសំខាន់ណាអាកកោណាហើយមិញឯងថាអីក៏បានដែរថាឥឡូវមិនក៏មិញឯងព្រមតាមខ្ញុំបើមិញឯងអីក៏បានដែរវាថាអត់សំខាន់ទេរឿងប្រព័ន្ធអើបើមិនសំខាន់រឿងប្រព័ន្ធនេះមិនដោអាចឹងឡើយអញវាសំខាន់បងប្អូនពិចារណាមើលវាថាអត់សំខាន់ទេឬប្រព័ន្ធហើយចាំបើមិនសំខាន់ទេទុកឲ្យអញអញសំខាន់ហើយដូរតាមអញមកប្រព័ន្ធណាក៏បានព្រោះឯងអត់សំខាន់បងប្អូនគិតមើលមើលវាអញ្ចឹងការបិទវាសំខាន់ណាអាប្រព័ន្ធសមមាត្រឈួតវានោះមេវាក៏បានអំណាចគ្រប់គ្រងកូនអាកូនហ្នឹងវាឈរចំមុខឲ្យប្រជាប្រដ្ឋបោះឆ្នោតក៏វាមិនជាប់ដល់ពេលអញ្ចឹងវាស៊ីគ្នាម្ងងណាវាស៊ីដូចស្ដឹកគេសឹកសក់អញ្ចឹងវាត្រូវគ្នាដាក់ទៅវាស៊ីគ្នាអាមេក៏បញ្ចង់គ្រប់គ្រងអាកូនចៃក៏វាដឹងថាខ្លួនឯងឈរឈ្មោះក៏វាមិនជាប់ដែរដល់ពេលអញ្ចឹងវាពឹងទៅលើប្រជាប្រិយភាពរបស់មេវានោះទៅណាបងប្អូនឃើញស្ដាច់កំព្រះហេញឹកប៊ុនឆៃញ៉ៃប៊ុនឆឹកញឹកប៊ុនឆៃញ៉ៃប៊ុនឆឹកគាត់ថាញឹកប៊ុនឆៃនោះហើយគាត់និយាយតែងប់ទៀតគាត់មិនទៅវិញណាមិនទៅទេព្រោះបាច់ហ្នឹងគាត់មិនទៅទេនិយាយពីញឹកប៊ុនឆៃនោះនិយាយពីស្ដាច់កំព្រះអស់សាច់ស្រាប់តែឥឡូវយាងគ្នាទៅវិញហេតុអីពីព្រោះមើលទៅអញរកស្លឹកស្នោតខ្លួនអញមិនបានទេយាងព្រះអង្គទៅវិញខ្ញុំថាព្រះអង្គហើយបើកុំទៅណាប្រហែលអាណត្តិក្រោយនឹងអាចគេចេះតែសម័យថាបើស្ដាច់ក្រុមព្រះមកមិនបានក្អីគេណាប៉ុន្តែដល់ពេលទៅរួចហើយវាអត់វិញងាប់ងងតាំងយកមុខទៅຕົកឯណាប្រថុយឯល្បែងនេះមិនគួរលេងលោតទៅវិញហើយអត់ទៀតទៅណាចាំមើលញ៉ៃបញ្ឆឹកញឹកបញ្ឆៃនឹងគាត់ឌីលថាម៉េចអាចទេអើអញ្ជើញមកវិញក៏គ្មានបានកាយណាអញ្ចឹងផងយកទៅធ្វើអីថាយកទៅតាក់ប្រជាប្រដ្ឋទៀតឲ្យអាខ្លួនឯងមើលឃើញថាមួយអង្គនឹងមិនកើតទេប៉ុន្តែប្រជាប្រដ្ឋក៏ថាកើតអញ្ចឹងយកមកសាកមើលអ៊ុំស៊ីហើយអ៊ុំខាចឹងដែរបងប្អូនណាអ៊ុំស៊ីហើយអ៊ុំខាសកម្មជនរបស់គាត់ណាស្មាតោគាត់មិនមើលមុខផងគាត់មើលមុខទេសកម្មជនរបស់គាត់ហេតុអីមិនគាត់មើលមុខគាត់ប្រាប់ថាអាពូអស់ហ្នឹងវាសឹកតែចង់ឈរក្រុមប្រសាឃុំក្រុមប្រសាស្រុកក្រុមប្រសាខេត្តចង់ឈរតំណាងរាស្ត្រពូអាអស់ហ្នឹងសឹកតែបានផលប្រយោជន៍ពីប្រជាប្រិយភាពរបស់អញទេដូច្នេះអញគ្មានត្រូវការអីយកចិត្តឯងទេប៉ុន្តែគាត់សម្ដៅទៅប្រជាពលរដ្ឋពីព្រោះកាលណាប្រជាពលរដ្ឋគាត់ត្រូវគាត់ច្រើនណាអាសកម្មជនហ្នឹងនៅខាងក្នុងទៅបីវាដឹងថាអាបុគ្គលហ្នឹងខូចអាម៉េចក៏ដោយក៏វានៅតែគាត់ត្រូវដែរពីព្រោះវាបានប្រជាប្រិយភាពវាបានឈរឈ្មោះតំណាងរាស្ត្រមេភូមិមេឃុំមេស្រុកមេខេត្តរបស់គណៈបក្សសង្គ្រោះជាតិដូច្នេះបានជាសំនឹងស៊ីគាត់ដឹងចំណុចខ្សោយពួកអស់ហ្នឹងគាត់មិនដែលមើលមុខទេកម្មជនណាអត់មានមើលមុខទេមានតែយកចិត្តសំនឹងស៊ីប៉ុន្តែរឿងសំនឹងស៊ីកំសខាជាមួយនឹងប្រជាប្រដ្ឋអូអស់តោះពីព្រោះអីចំណុចខ្សោយបើសំស៊ីកំសខានៅត្រង់នោះដែរតើអត់មានប្រជាប្រដ្ឋគ្រប់ត្រូវអាសកម្មជននោះធាក់ក្បាលដូចតែស្ដាច់កំព្រះចុងអាត្រង់ហ្នឹងប្រជាប្រដ្ឋនេះឯងដូចជ្រូកចឹងគេដឹកទៅដឹកមកដឹកទៅដឹកមកហ្នឹងបងប្អូនដឹងហ៎អាសកម្មជនមួយមួយដែលវាមានប្រជាប្រិយភាពតាមភូមិតាមឃុំហ្នឹងពេលដែលវាចេញពីគណៈបកមួយទៅចូលគណៈបកមួយវានិយាយថាម៉េចប្រជាប្រដ្ឋភូមិហ្នឹងដូចជ្រូកដូចគោចឹងវាមិនថាតែខ្ញុំបន្ថែមវាថាប្រជាប្រដ្ឋភូមិហ្នឹងគាត់ស្រឡាញ់ខ្ញុំណាស់ខ្ញុំមានប្រជាប្រិយភាពតែខ្ញុំទៅណាគាត់ទៅតាមខ្ញុំហើយណាគេលើអាហ្នឹងបានគេឲ្យម៉ូតូវានោះពីព្រោះគេដឹងថាវាទៅណាប្រជាប្រដ្ឋទៅនោះអញ្ចឹងបានខ្ញុំប្រាប់ថាប្រជាប្រដ្ឋមានក្បាល
មិនបាច់ឲ្យអាសកម្មជនអស់ហ្នឹងអូសក្បាលទេរត់យោមួយបាត់ស្ដាប់នៅទីហោះដឹងហើយរួចហើយត្រូវចាត់អាណត្តិរបស់ហ្មងកុំឲ្យពួកអាសកម្មជនហ្នឹងវាអូសក្បាលបងប្អូនយកទៅលក់បានបងប្អូនប្រជាជនណាមើលបើបែកវល់យ៉ាងហ្នឹងសួរថាតើសង្គមយើងរកថ្លៃធូរមិនកើតហេតុអីបានពួកយើងទាំងអស់គ្នាណាប្រព្រឹត្តអំពើបែបហ្នឹងបងប្អូនថាអត់មានអីក្រៅពីអាក្នុងចិត្តហ្នឹងវាអត់ខ្ពើមអត់ខ្ពើមធម្មជាតិបាត់តកូវវាអត់ខ្ពើមអាហ្នឹងហើយចុះបើវាអត់ខ្ពើមអាហ្នឹងបងប្អូនឮគេថាខ្មែរយើងវាចេះចុះឃើញប៉ះស្ពាល់គេចង់កវាត់ចោលគេមើងងាយបងប្អូនខឹងគេប៉ុន្តែមកយឹតបោះបងប្អូនអត់កែអាត្រង់ហ្នឹងដែលខ្ញុំនិយាយថាបើគេមិនហ៊ាននិយាយចំមុខក៏គេលួចអេកអូចពីក្រោយដែរមីងពូវាទាល់តែកែចរិតចេញខ្ញុំមកទ្រាំអត់បានកន្លែងហ្នឹងបងប្អូនបានខ្ញុំលាចេញពីគណៈបកសំនឹងស៊ីហ្នឹងចូលមកសាក់លបងជាមួយនឹងប្រជាប្រដ្ឋខ្មែរកាលដបងនេះមិនសាក់លបងទេបងប្អូននឹកឃើញតែយ៉ាងច្រើនពីអាណត្តិឈ្នះពួកអីខ្ញុំនឹកក្នុងចិត្តថាប្រជាប្រដ្ឋត្រូវគេបោករាល់ថ្ងៃអញទៅប្រាប់គាត់ពីរឿងអាបោកទី1ការដែលយើងនិយាយការពិតទី2ជឿលើខ្លួនឯងថាអញប្រសពនិយាយដូច្នេះអញបយលប្រជាប្រដ្ឋយ៉ាងច្រើនពីអាណត្តិទៅអាប្រជាប្រដ្ឋឯណាទៅស្អប់អញបើអញមិនដាច់ឈ្លោះមួយគាត់ផងមានតែដឹងគុណអញអញប្រាប់គាត់ម៉ែឯងចេញមកស្រាប់តែជឿឯងដាក់ទំនាយថាប្រជាប្រដ្ឋនៅឯក្បែរខ្ញុំឯងព្រៃវែងនោះទៅវាដឹងរឿងខ្ញុំខ្លះឯនៅបាត់ដំបងសៀមរាបប្រទាយមានជ័យថាអាហ្នឹងក្មួយជាមយាបតើខ្ញុំថាមីងឯងនៅឯទួលដែនសៀមឯនោះខ្ញុំនៅឯទួលដែនយួននោះក៏ដឹងម៉ែហាមីងឯងនិយាយហ្នឹងព្រោះឲ្យថោកខ្ញុំហ្នឹងអត់ដឹងការពិតរួចហើយបខំនិយាយថោកខ្លួនឯងតើមីងឯងអត់មានរឿងអីគាត់សោះឯងចេញមកប្រាប់ការពិតដល់គាត់អត់ស្ដាប់ហេតុផលមកលៀបពោឯងទៀតដល់តែនឹងដកចិត្តហ្មងហេអញគ្រាន់តែហុចទៅទេអាបើម្ចាស់គេមិនលូកដៃមកតោងឲ្យលួងទឹកងាប់ស្លាស់ទៅឲ្យអញស្រាក់ខោស្រាក់អាវលោតចូលទៅទឹកនឹងហុចកវាត់មកលើអញទៅទេអាអញរៀបបាយទុកឲ្យច្រាស់បើមិនច្រាស់ទេងាប់ទៅអញរៀបបាក់មួយដើម្បីឲ្យគាត់មានអំណាចបើគាត់ទៅងាប់កន្លែងនោះទៅចុងក្រោយមិញអំយាយផ្លេចពីរឿងធ្វើលិខិតកោតទោសពួកជេឆ្អែតហើយអ៊ំស៊ីឯកម្មសកាត់អង្ជេមិនទៀតដល់វាអស់ពាក្យជេណែនដើមធំនឹងនិយាយថាម៉េចម្ដងចេះម្ដងចូលលៀបពោះឲ្យសពគ្រប់ពេកខ្ញុំថាធ្វើលិខិតកោតទោសមួយខ្ញុំភ្លេចនិយាយបន្តិចប្រជាជនចក្រកម្ពុជាជាតិសាសនាព្រះមហាក្សត្រគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យលិខិតកោតទោសកូនចៅចុយរួចវាយត្រាពុកណាចុះលេខផងករិះផងរួចបកប្រែផ្ញើទៅគ្រប់គ្នាភ្លេចបោះ Facebookបោះ Facebook ហើយកុំភ្លេចណាជួយ like ជួយ share ផងអនប់ជុបជុបមិនភ្លេចអាកន្លែងហ្នឹងភ្លេចអារឿងបោះ Facebook ហ្នឹងព្រោះឥឡូវពាក្យហ្នឹងគេពេញនិយមតែបោះហើយគេចាំលួចមើលណាហ่าជួយ like ជួយ share ផងអនប់ជុបជុបសូមអរគុណសូមជម្រាបលា